សួស្តីបងប្អូនអរគ្នាតកតងចិត្តវិទ្យាមនុស្សយើងទូទៅយើងតែងតែទិញអីវ៉ាន់ទាំងអស់លើលោកនឹងសម្រាប់ចិត្តអីក៏ដោយគឺទិញដោយអារម្មណ៍ប៉ុន្តែយើងយកហេតុផលមកបិទបាំងអារម្មណ៍របស់យើងហេតុផលអីមិនមិនយើងនិយាយចឹងឧទាហរណ៍ឧទាហរណ៍យើងទៅទិញផ្ទះល្វែងមួយបើសិនជាយើងថាខ្ញុំសុំមើលផ្ទះល្វែងហ្នឹង បើសិនផ្ទះល្វែងហ្នឹងជាផ្ទះល្វែងធម្មតាពេលយើងទៅមើលគេណែនាំចេះណែនាំចុះមើលទៅយើងអត់ចង់មានអារម្មណ៍ទិញទេប៉ុន្តែបើពេលគេនាំយើងទៅមើលផ្ទះគំរូអូមានសាឡុងមានតុបាយមានសួនច្បារមានវាំងននមានបន្ទប់គេងមានគ្រែមានទូតាំងអញ្ចឹងធ្វើអារម្មណ៍យើងចង់ទិញឯមែនទេអញ្ចឹងយើងនឹងសម្រេចចិត្តទិញយើងនឹងសម្រេចចិត្តបងរំលោះ ហ្នឹងហើយជាការសម្រេចចិត្តដោយអារម្មណ៍ហើយយើងចាប់ដើមរកហេតុផលមកដោយសារអញ្ចេះដោយសារអញ្ចោះយើងដើម្បីយកហេតុផលមកសំសំអាងថាយើងនឹងសម្រេចចិត្តត្រឹមត្រូវហើយមានឧទាហរណ៍មួយទៀតឧទាហរណ៍យើងដឹងថាយើងស្រឡាញ់នរណាម្នាក់ធ្វើឲ្យមនុស្សបាក់ភ្នែកឧទាហរណ៍បរិះហ្នឹងគាត់ជាព្រិននារីយើងដឹងថាអ្នកហ្នឹងព្រិននារីឯងតែយើងស្រឡាញ់គាត់មែនទេហើយយើងយើងចាប់ដើមរកហេតុផលថា មិនអីទេការឲ្យប្រហែលជាគាត់ប្រែគាត់ប្រែជាមនុស្សល្អឯងគាត់អឺខ្លាចជាមនុស្សល្អពេលយើងការឲ្យតែពេលការឲ្យយ៉ាងម៉េចដែរបើសិនជាយ៉ាងម៉េចដែរពេលការឲ្យអញ្ចឹងហេតុផលមនុស្សយើងទាំងអស់តែងតែសម្រាប់ទិញអីមួយដោយអារម្មណ៍សម្រាប់ធ្វើអីមួយដោយអារម្មណ៍ហើយចាប់ដើមរកហេតុផលមកបិទបាំងហ្នឹងហើយ ចឹងអានេះជាចិត្តវិទ្យាមនុស្សរបស់យើងអញ្ចឹងនៅពេលយើងជាអ្នកលក់យើងត្រូវដឹងថាពេលខ្លះយើងត្រូវលក់តាមអារម្មណ៍របស់ភ្ញៀវយើងឧទាហរណ៍បើភ្ញៀវយើងគាត់ចូលចិត្តកាទៀវនឹងរសជាតិផ្អែមយើងត្រូវធ្វើរសជាតិផ្អែមជូនគាត់យើងមិនអាចធ្វើរសជាតិប្រៃទេឬរសជាតិអឺហឹរទេអញ្ចឹងយើងត្រូវធ្វើរសជាតិផ្អែមជូនគាត់ទើបយើងលក់ដាច់ហ្នឹងហើយអញ្ចឹងអានេះជាតិចតិចសម្រាប់អ្នកលក់យើងត្រូវដឹងពីចិត្តភ្ញៀវយើងឲ្យច្បាស់ ដើម្បីយើងលក់បានណាអរគុណ។